លោកអ្នកដឹងទេថាក្នុងឆ្នាំ2026នេះអាមេរិកមានរថក្រោះប្រភេទអ្វីមានសមត្ថភាពយ៉ាងណាទំនើបនិងបច្ចេកវិទ្យាដូចម្ដេចនេះគឺជារថក្រោះទាំង5ប្រភេទរបស់អាមេរិកដែលមានសមត្ថភាពបច្ចេកវិទ្យានិងបេសកកម្មល្អបំផុត1 M-Dom Burger រថក្រោះ M-Dom Burger ជួនកាលគេហៅថារថក្រោះធុនស្រាលគឺជាយានយន្តប្រយុទ្ធថ្មីបំផុតមួយរបស់កងទ័ពជើងគោកសហរដ្ឋអាមេរិកដែលត្រូវបានរចនាឡើងដើម្បីបំពេញចន្លោះរវាងរថក្រោះធុនធ្ងន់ M1 Abrams និងរថពាសដែកដឹកជញ្ជូនទ័ពនៅឆ្នាំ2026រថក្រោះនេះនឹងក្លាយជាកម្លាំងស្នូលនៃកងពលតូចថ្មីជើងវាមានទម្ងន់ប្រហែល38ទៅ40តោនដែលស្រាលជាងរថក្រោះ M1 Abrams ចិត្តពាក់កណ្ដាលនេះធ្វើឲ្យវាអាចដឹកជញ្ជូនតាមយន្តហោះដឹកជញ្ជូន C-17 បាន2គ្រឿងក្នុងពេលតែមួយដែលផ្ដល់លទ្ធភាពឲ្យអាមេរិកដាក់ពង្រាយកម្លាំងបានយ៉ាងរហ័សនៅជុំវិញពិភពលោកបំពាក់ដោយកាំភ្លើងធំទំហំ105មីលីម៉ែត្រ M35 ដែលមានសមត្ថភាពកំទេចលានដ្ឋានសត្រូវរថពាសដែកធុនស្រាលនិងជួយគ្រប់គ្រងថ្មើរជើងបានយ៉ាងមានប្រសិទ្ធភាពវាត្រូវបានរចនាឡើងដើម្បីការពារប្រឆាំងនឹងគ្រាប់កាំភ្លើងធំកាំភ្លើងយន្តធុនធ្ងន់និងការផ្ទុះមីនប្រព័ន្ធបញ្ជាការបាញ់ M-Dom Burger ប្រើប្រាស់បច្ចេកវិទ្យាបញ្ជាការបាញ់ទំនើបបំផុតដែលដកស្រង់ចេញពីយន្តហោះនៃរថក្រោះ M1A2 SEP V3 Abrams នេះមានន័យថាវាមានប្រព័ន្ធកាមេរ៉ាសម្រាប់មើលពេលយប់និងកម្ដៅកម្រិតច្បាស់ខ្ពស់ដែលអនុញ្ញាតឲ្យនាវិកមើលឃើញសត្រូវមុនពេលសត្រូវមើលឃើញពួកគេរថក្រោះនេះមានប្រព័ន្ធចែករំលែកទិន្នន័យដែលអនុញ្ញាតឲ្យនាវិកតាក់ទងនិងបញ្ជូនព័ត៌មានគោលដៅទៅកាន់យន្តហោះឬអង្គភាពផ្សេងទៀតក្នុងសមរភូមិបានភ្លាមៗវាប្រើប្រាស់ម៉ាស៊ីនម៉ាស៊ូតដែលដាក់នៅផ្នែកខាងមុខផ្ទុយពី Abrams ដែលនៅខាងក្រោយដើម្បីបង្កើនសុវត្ថិភាពដល់នាវិកក្នុងករណីរថក្រោះត្រូវគ្របពីខាងមុខគិតត្រឹមឆ្នាំ2024ដល់2026នេះតម្លៃប៉ាន់ស្មានរបស់វាគឺប្រហែល $12.9 លានទៅ$13 លានអាមេរិកក្នុងមួយគ្រឿងនេះជាតម្លៃសរុបបញ្ចូលទាំងគ្រឿងបន្លាស់និងការបណ្ដុះបណ្ដាលកងទ័ពអាមេរិកមានគម្រោងទិញរថក្រោះប្រភេទនេះចំនួន504គ្រឿងដែលគិតជាទឹកប្រាក់សរុបក្នុងកម្មវិធីទាំងមូលប្រហែល$6,000 លានចំពោះបេសកកម្មចម្បងរបស់ M-Dom Burger មិនមែនទៅប្រយុទ្ធរថក្រោះទល់នឹងរថក្រោះជាមួយរថក្រោះធុនធ្ងន់របស់សត្រូវឡើយប៉ុន្តែគឺជួយដល់កងទ័ពថ្មើរជើងក្នុងការបំបែកការការពាររបស់សត្រូវកំទេចទីតាំងកាំភ្លើងយន្តនិងលានដ្ឋានដោយសារវាមានទម្ងន់ស្រាលវាអាចឆ្លងកាត់ស្ពានខ្សោយផ្លូវតូចឬតំបន់ភក់ដែលរថក្រោះធុនធ្ងន់ M1 Abrams មិនអាចឆ្លងកាត់បានវាផ្ដល់ឲ្យកងពលតូចថ្មើរជើងនៅកណ្ដាប់ដៃដែកផ្ទាល់ខ្លួនដោយមិនចាំបាច់រងចាំការគ្រប់គ្រងពីរថក្រោះធុនធ្ងន់ដែលមកពីអង្គភាពផ្សេងជារួម M-Dom Burger នឹងក្លាយជាអាវុធដ៏គ្រោះថ្នាក់បំផុតមួយនៅក្នុងសមរភូមិទំនើបដែលរួមបញ្ចូលគ្នានូវល្បឿនបច្ចេកវិទ្យា Digital និងកម្លាំងបាញ់ដើម្បីធានាថាកងថ្មើរជើងអាមេរិកមានឧត្តមភាពលើសត្រូវវាជារថក្រោះដែលកើតចេញពីមេរៀនសង្គ្រាមនៅអ៊ុយក្រែននិងតំបន់មជ្ឈិមបូព៌ាដែលតម្រូវឲ្យមានយានយន្តមានភាពបត់បែនខ្ពស់ទី2 M1A1 ZA រថក្រោះ M1A1 ZA គឺជាចំណែកអាប់ដេតដ៏សំខាន់នៃរថក្រោះ Abrams របស់អាមេរិកដែលត្រូវបានរចនាឡើងដើម្បីពង្រឹងសមត្ថភាពយុទ្ធសាស្ត្រនិងយល់ដឹងពីស្ថានភាពសមរភូមិគិតត្រឹមឆ្នាំ2026រថក្រោះនេះនៅតែដើរតួយ៉ាងសំខាន់ក្នុងកម្លាំងពាសដែកទោះបីជាមានវត្តមាន M1A2 SEP V3 និង V4 ក៏ដោយវាបំពាក់កាំភ្លើងធំប្រភេទ M256 120 មីលីម៉ែត្រ Smoothbore ដែលមានសមត្ថភាពបាញ់កំទេចរថក្រោះសត្រូវពីចម្ងាយប្រកបដោយភាពសុក្រិតក្នុងឆ្នាំ2026វាត្រូវបានអាប់ដេតឲ្យអាចប្រើប្រាស់គ្រាប់រំសេវឆ្លាតវៃដែលអាចកំណត់ពេលផ្ទុះបានមានបំពាក់កាំភ្លើងយន្តធុនធ្ងន់ 12.7 មីលីម៉ែត្រនៅលើដំបូលនិងកាំភ្លើងយន្ត 7.62 មីលីម៉ែត្រចំនួន2ដើមទៀតប្រើម៉ាស៊ីនទូប៊ីន AGT 1500កម្លាំង 1500 សេសអាចរត់បានលឿនដល់67 គីឡូម៉ែត្រក្នុង1ម៉ោងកំណែអាប់ដេតឆ្នាំ2026មានការកែសម្រួលប្រព័ន្ធបញ្ជូនថាមពលឲ្យសន្សំសំចៃប្រេងជាងមុននិងមានម៉ាស៊ីនជំនួយ APU សម្រាប់ដំណើរការប្រព័ន្ធអេឡិចត្រូនិកដោយមិនចាំបាច់បញ្ឆេះម៉ាស៊ីនធំបច្ចេកវិទ្យារបស់ M1A1 ZA ភាគច្រើនត្រូវបានបំពាក់បន្ថែមនៅប្រព័ន្ធ Trophy ឬប្រព័ន្ធស្រដៀងគ្នាដើម្បីស្ទាក់ចាំគ្រាប់មីស៊ីលប្រឆាំងរថក្រោះ ATGM និងយន្តហោះដ្រូនអតិឃាតមុនពេលវាមកដល់រថក្រោះបំពាក់ប្រព័ន្ធកាមេរ៉ាកម្ដៅចំនួនទី2និងប្រព័ន្ធវាស់ចម្ងាយដោយឡាស៊ែរដែលអាចឲ្យវាមើលឃើញសត្រូវក្នុងទីងង
ងាតឬក្នុងផ្សែងបានយ៉ាងច្បាស់វាប្រើប្រាស់គ្រឿងពះដែងបញ្ចូលជាមួយធាតុអ៊ុយរ៉ាញ៉ូមសម្រាប់តែកងទ័ពអាមេរិកដែលមានភាពរឹងមាំខ្លាំងបំផុតប្រឆាំងនឹងគ្រាប់បាញ់ទម្លុះដោយសារមេរៀនពីសង្គ្រាមសម័យថ្មីរថក្រោះក្នុងឆ្នាំ2026ត្រូវបានបំពាក់បន្ថែមនៅផ្នែកខាងលើនិងប្រព័ន្ធបង្អាករលកសញ្ញាអេឡិចត្រូនិកដើម្បីការពារពីការវាយប្រហារដោយដ្រូនចំពោះតម្លៃនៃការកែច្នៃនិងអាប់ដេតពី M1A1 ចាស់ទៅជា M1A1 ZA មានតម្លៃប្រហែលពី 8.5 លានទៅ 10 លានដុល្លារអាមេរិកក្នុងមួយគ្រឿងតម្លៃនេះអាចប្រែប្រួលអាស្រ័យលើកញ្ចប់បច្ចេកវិទ្យាដែលបំពាក់បន្ថែមនិងការថែទាំវាដើរតួជាកម្លាំងវាយសម្រុកដ៏សំខាន់ក្នុងសង្គ្រាមទ្រង់ទ្រាយធំដើម្បីកំទេចរថក្រោះនិងបន្ទាយការពាររបស់សត្រូវផ្ដល់នូវរបាំងការពារនិងកម្លាំងបាញ់គ្រប់គ្រងយ៉ាងខ្លាំងក្លាដល់កងទ័ពថ្មើរជើងក្នុងតំបន់ទីក្រុងនិងទីវាលក្នុងឆ្នាំ2026រថក្រោះនេះលែងប្រយុទ្ធតែម្នាក់ឯងទៀតហើយវាធ្វើការជាបណ្ដាញដោយចែករំលែកទិន្នន័យគោលដៅជាមួយយន្តហោះដ្រូននិងយន្តហោះចម្បាំងក្នុងពេលជាក់ស្ដែងជារួមរថក្រោះ M1A1 ZA ក្នុងឆ្នាំ2026នេះគឺជាការរួមបញ្ចូលគ្នារវាងកម្លាំងបាញ់ដ៏សាហាវនិងបច្ចេកវិទ្យា Digital ទំនើបដែលធ្វើឲ្យវានៅតែជាស្ដេចសមរភូមិដីគោកទោះបីជាមានការគម្រាមកំហែងថ្មីពីបច្ចេកវិទ្យាដ្រូនក៏ដោយទី3 M1A2 SEP V2 សម្រាប់រថក្រោះ M1A2 SEP V2 នៅក្នុងបរិបទឆ្នាំ2026វាត្រូវបានគេចាត់ទុកថាជាសេះចម្បាំងដ៏គួរឲ្យទុកចិត្តទោះបីជាវាជាចំនួនមុនរបស់ SEP V3 ក៏ដោយនៅឆ្នាំ2026កងទ័ពអាមេរិកភាគច្រើនបានផ្លាស់ប្ដូរទៅប្រើ SEP V3 ប៉ុន្តែ SEP V2 នៅតែមានវត្តមាននៅក្នុងកងឆ្មាំជាតិនិងក្នុងទម្រង់ជាជំនួយដល់សម្ព័ន្ធមិត្តនេះគឺជាលក្ខណៈពិសេសរបស់ M1A2 SEPV2 វាបំពាក់កាំភ្លើងធំ 120 មីលីម៉ែត្រ M256 លក្ខណៈរលោងដែលមានសមត្ថភាពបាញ់គ្រាប់ទម្លុះគ្រឿងក្រោះប្រភេទ APF-SDS និងគ្រាប់ចម្រោះ MPAT វាប្រើប្រាស់គ្រឿងក្រោះអ៊ុយរ៉ាញ៉ូមចំនួនទី2ដែលផ្ដល់ការការពារខ្ពស់ពីគ្រាប់កាំភ្លើងធំនិងមីស៊ីលសត្រូវប្រើម៉ាស៊ីនទូប៊ីនហ្គាស AGT 1500កម្លាំង 1500 សេសដែលអាចឲ្យរថក្រោះដែលមានទម្ងន់ជិត 70 តោននេះរត់បានលឿនដល់67 គីឡូម៉ែត្រក្នុង1ម៉ោងបច្ចេកវិទ្យាគឺជាចំណុចដែលធ្វើឲ្យ SEPV2 ខុសពីស៊េរីចាស់ៗមេបញ្ជាការអាចបញ្ជាកាំភ្លើងយន្ត 12.7 មីលីម៉ែត្រពីក្នុងតួទូកបានដោយសុវត្ថិភាពតាមរយៈអេក្រង់និង joystick ដោយមិនចាំបាច់មកក្រៅរថក្រោះបំពាក់ប្រព័ន្ធកាមេរ៉ាកម្ដៅចំនួនទី2ជួយឲ្យខ្មាន់កាំភ្លើងមើលឃើញគោលដៅច្បាស់ក្នុងយប់ងងឹតឬក្នុងស្ថានភាពមានផ្សែងមានប្រព័ន្ធកុំព្យូទ័រតភ្ជាប់រវាងរថក្រោះនិងរថក្រោះ Blue Wall Tracker ដើម្បីដឹងពីទីតាំងមិត្តនិងសត្រូវនៅលើផែនទី Digital តាមពេលវេលាជាក់ស្ដែងប្រព័ន្ធម៉ាស៊ីនត្រជាក់សម្រាប់គ្រឿងអេឡិចត្រូនិកនិង Network ដែលជួយឲ្យរថក្រោះអាចប្រតិបត្តិការបានយូរក្នុងកម្ដៅក្តៅខ្លាំងចំពោះតម្លៃនៅឆ្នាំ2026តម្លៃរបស់ M1A2 SEP V2 មានត្រូវបានគេគិតជាតម្លៃរថក្រោះថ្មីស្រឡះឡើយព្រោះវាជាការធ្វើទំនើបកម្មពីតួរថក្រោះចាស់ការធ្វើទំនើបកម្មពី M1A2 ធម្មតាមកជា SEP V2 មានតម្លៃចន្លោះពី6ទៅ8លានដុល្លារក្នុងមួយគ្រឿងអាស្រ័យលើការជួសជុលគ្រឿងក្រោះនិងគ្រឿងម៉ាស៊ីនក្នុងឆ្នាំ2026តួនាទីរបស់ SEP V2 មានការប្រែប្រួលខ្លះៗវាប្រើប្រាស់សម្រាប់ហ្វឹកហ្វឺននាវិកថ្មីនិងជាកម្លាំងត្រៀមបម្រុងរបស់សហរដ្ឋអាមេរិកប្រើប្រាស់ SEP V2 សម្រាប់លក់ឬផ្ដល់ជាជំនួយយោធាដល់ប្រទេសសម្ព័ន្ធមិត្តដូចជាប៉ូឡូញ រ៉ូម៉ានី ឬអ៊ុយក្រែនដើម្បីពង្រឹងខ្សែត្រៀមការពារប្រឆាំងនឹងការឈ្លានពានក្នុងករណីមានសង្គ្រាមធំ SEP V2 នឹងត្រូវប្រើជាកម្លាំងរលកទី2ឬការពារតំបន់ដែលបានវាដណ្ដើមបានខណៈដែល SEP V3 ជាអ្នកនាំមុខទោះបីជា M1A2 SEP V2 មិនមានប្រព័ន្ធការពារគ្រាប់មីស៊ីលជាស្តង់ដារឬមានគ្រឿងក្រោះក្រាស់ដោយ SEP V3 ក៏ដោយប៉ុន្តែវាដើរនៅតែជារថក្រោះកម្រិតកំពូលបើធៀបនឹងរថក្រោះភាគច្រើននៅលើពិភពលោកក្នុងឆ្នាំ2026វាជាតុល្យភាពរវាងតម្លៃសមរម្យនិងសមត្ថភាពប្រយុទ្ធដ៏មានប្រសិទ្ធភាពទី4 M1A2 SEPV3 រថក្រោះ M1A2 SEPV3 គឺជាជំនាន់ទំនើបបំផុតនៃត្រកូលរថក្រោះ Abrams របស់សហរដ្ឋអាមេរិកដែលកំពុងដើរតួនាទីជាឆ្អឹងខ្នងនៃកងពលតូចពះដែកក្នុងឆ្នាំ2026វាត្រូវបានរចនាឡើងដើម្បីដោះស្រាយបញ្ហាបច្ចេកវិទ្យាដែលបានកើតឡើងក្នុងសមរភូមិទំនើបលក្ខណៈពិសេសរបស់វា SEPV3 ប្រើប្រាស់គ្រាប់កាំភ្លើងធំ 120 មីលីម៉ែត្រប្រភេទ M1147 ដែលអាចកំណត់មុខងារបានច្រើនដូចជា
បំផ្ទុះលើអាកាសបំបែកបេតុងឬកំទេចរថក្រោះនេះមានន័យថារថក្រោះមិនចាំបាច់ផ្ទុកគ្រាប់ច្រើនប្រភេទដូចមុនឡើយវាមានការតភ្ជាប់ប្រព័ន្ធ data link ជាមួយគ្រាប់រំសេវដែលអនុញ្ញាតឲ្យខ្មាន់កាំភ្លើងបញ្ជាគ្រាប់ឲ្យផ្ទុះតាមតម្រូវការមុនពេលបាញ់ចេញសម្រាប់បច្ចេកវិទ្យានិងការការពារក្នុងឆ្នាំ2026រថក្រោះ SEPV3 ភាគច្រើនត្រូវបានបំពាក់ដោយប្រព័ន្ធ Trophy របស់អ៊ីស្រាអែលដែលមានសមត្ថភាពបាញ់កំទេចគ្រាប់មីស៊ីលប្រឆាំងរថក្រោះ ATGM និងគ្រាប់ BRPG មុនពេលវាមកបោកដល់តួរថក្រោះត្រូវបានពង្រឹងគ្រឿងក្រោះនៅផ្នែកខាងមុខនិងតួដើម្បីការពារគ្រាប់ដែលទំនើបបំផុតរបស់សត្រូវមានការកែលម្អផ្នែកខាងក្រោមនិងបំពាក់ឧបករណ៍បង្អាករលកសញ្ញា Electronic Warfare ដើម្បីការពារពីការផ្ទុះមីនបញ្ជាពីចម្ងាយមានប្រព័ន្ធកាមេរ៉ាកម្ដៅចំនួនថ្មីជួយឲ្យមេបញ្ជាការនិងខ្មាន់កាំភ្លើងមើលឃើញគោលដៅបានឆ្ងាយនិងច្បាស់ខ្លាំងទោះក្នុងពេលយប់ឬមានផ្សែងអាប់ក៏ដោយ SEPV3 មានម៉ាស៊ីនតូចមួយដាច់ដោយឡែកដែលអនុញ្ញាតឲ្យប្រព័ន្ធអេឡិចត្រូនិកនិងអាវុធដំណើរការបានដោយមិនបាច់បញ្ឆេះម៉ាស៊ីនធំនេះជួយសន្សំសំចៃនិងកាត់បន្ថយកម្ដៅដែលសត្រូវអាចរកឃើញមានប្រព័ន្ធកុំព្យូទ័រដែលប្រាប់អ្នកបច្ចេកទេសភ្លាមជាផ្នែកណាខ្លះដែលខូចឬត្រូវការជួសជុលធ្វើឲ្យការថែទាំមានភាពរហ័សចំពោះតម្លៃ M1A2 SEPV3 អាចប្រែប្រួលអាស្រ័យលើកិច្ចសន្យាប៉ុន្តែជាមធ្យមវាមានតម្លៃចន្លោះពី12ទៅ15លានដុល្លារអាមេរិកក្នុងមួយគ្រឿងរាប់ទាំងការដំឡើងប្រព័ន្ធការពារ Trophy និងបច្ចេកវិទ្យាថ្មីក្នុងបរិបទឆ្នាំ2026រថក្រោះនេះត្រូវបានប្រើប្រាស់ក្នុងបេសកកម្មសំខាន់ដូចជាត្រៀមលក្ខណៈសម្រាប់ប្រជុំមុខជាមួយមហាអំណាចដូចជារុស្ស៊ីឬចិនក្នុងសមរភូមិដីគោកដែលពង្រាយនៅតំបន់អឺរ៉ុបខាងកើតឬតំបន់ Indo-Pacific ដើម្បីបង្ហាញពីអំណាចយោធានិងការពារសម្ព័ន្ធមិត្តនិងបំពេញតួនាទីជាខែលការពារដ៏រឹងមាំសម្រាប់ថ្មើរជើងក្នុងកិច្ចប្រតិបត្តិការវាយលុកកំទេចបន្ទាយសត្រូវជារួម M1A2 SEPV3 គឺជាដុំដីដ៏ឆ្លាតវៃបំផុតនៅលើសមរភូមិទោះបីជាអាមេរិកចាប់ផ្ដើមអភិវឌ្ឍជំនិន M1E3 ដែលស្រាលជាងនិងទំនើបជាងក៏ដោយក៏ SEPV3 នៅតែជាកម្លាំងវាយលុកចម្បងដែលមិនអាចខ្វះបានដោយសារវាមានតុល្យភាពរវាងកម្លាំងបាញ់ការការពារនិងបច្ចេកវិទ្យា Digitalទី5 M1E3 Abrams រថក្រោះ M1E3 Abrams គឺជាគម្រោងអភិវឌ្ឍជំនាន់ថ្មីបំផុតរបស់កងទ័ពជើងគោករបស់សហរដ្ឋអាមេរិកដែលត្រូវបានបង្កើតឡើងដើម្បីឆ្លើយតបទៅនឹងបញ្ហាប្រឈមនៃសមរភូមិទំនើបក្នុងឆ្នាំ2026និងឆ្នាំបន្តបន្ទាប់វាគឺជាការផ្លាស់ប្ដូរដ៏ធំមួយដោយការបោះបង់ចោលនៅគម្រោង M1A2 SEPV4 ដើម្បីងាកមកបង្កើត M1E3 ដែលមានលក្ខណៈទំនើបនិងស្រាលជាងមុននេះគឺជាលក្ខណៈពិសេសនៃរថក្រោះ M1E3 Abrams ការកាត់បន្ថយទម្ងន់បញ្ហាចម្បងរបស់រថក្រោះ Abrams ចំនួនមុនគឺទម្ងន់ជិត74តោន M1E3 ត្រូវបានគេរំពឹងថានឹងមានទម្ងន់ក្រោម60តោនដែលធ្វើឲ្យវាមានភាពងាយស្រួលក្នុងការដឹកជញ្ជូនតាមយន្តហោះនិងមានភាពរហ័សរហួនក្នុងការធ្វើចលនាលើសមរភូមិវាត្រូវបានរចនាឡើងដើម្បីការពារគ្រាប់មីស៊ីលប្រឆាំងរថក្រោះនិងយន្តហោះដ្រូនដែលកំពុងក្លាយជាការគំរាមកំហែងខ្លាំងបំផុតក្នុងសមរភូមិបច្ចុប្បន្នដូចជាក្នុងសង្គ្រាមអ៊ុយក្រែន M1E3 អាចនឹងប្រើប្រាស់ម៉ាស៊ីន Hybrid Electric ដែលជួយកាត់បន្ថយការស៊ីប្រេងនិងអនុញ្ញាតឲ្យរថក្រោះអាចដំណើរការប្រព័ន្ធ Sensor ដោយស្ងាត់ស្ងៀមដោយមិនចាំបាច់បញ្ឆេះម៉ាស៊ីនធំប្រព័ន្ធការពារសកម្មខុសពីរថក្រោះមុនដែលយកប្រព័ន្ធការពារ Trophy មកបំពាក់បន្ថែមពីលើ M1E3 និងមានប្រព័ន្ធការពារសកម្មជាប់មកជាមួយតួខ្លួនតែម្ដងដើម្បីកំទេចគ្រាប់មីស៊ីលមុនពេលវាមកដល់រថក្រោះប្រព័ន្ធបញ្ចូលគ្រាប់ស្វ័យប្រវត្តិវាអាចនឹងចំនួនអ្នកបញ្ចូលគ្រាប់ដោយប្រព័ន្ធស្វ័យប្រវត្តិដែលជួយកាត់បន្ថយចំនួនអ្នកវើកពី4នាក់មកត្រឹម3នាក់និងធ្វើឲ្យតួរថក្រោះមានទំហំតូចជាងមុនវាបំពាក់ដោយកាមេរ៉ាកម្ដៅចំនួនទី3និងប្រព័ន្ធបញ្ជាបាញ់ដែលជំនួយដោយបញ្ញាសិប្បនិម្មិត AI ដើម្បីស្វែងរកនិងកំណត់គោលដៅបានលឿននិងច្បាស់ជាងមុនទោះក្នុងស្ថានភាពយប់ងងឹតឬមានផ្សែងក៏ដោយបច្ចេកវិទ្យា Modular Open System Approach ឬហៅកាត់ MOSA បច្ចេកវិទ្យានេះអនុញ្ញាតឲ្យគេអាចដំឡើងឬផ្លាស់ប្ដូរគ្រឿងបន្លាស់អេឡិចត្រូនិកនិង software ថ្មីបានយ៉ាងងាយស្រួលនៅថ្ងៃអនាគតតម្លៃពិតប្រាកដសម្រាប់ឆ្នាំ2026មិនទាន់ត្រូវបានបង្ហាញជាផ្លូវការនៅឡើយទេប៉ុន្តែតាមការប៉ាន់ស្មានតម្លៃនៃការអភិវឌ្ឍកម្មវិធីអាចមានរាប់ពាន់លានដុល្លារតម្លៃក្នុងមួយគ្រឿងអាចស្ថិតក្នុងចន្លោះពី15លានទៅ20លានដុល្លារឬលើសនេះអាស្រ័យលើបច្ចេកវិទ្យាដែលបំពាក់ការសម្រេចចិត្តបង្កើត M1E3 ក៏ដើម្បីកាត់បន្ថយចំណាយលើការថែទាំយូរអង្
ងវិញផងដែរសម្រាប់បេសកកម្មសង្គ្រាមទ្រង់ទ្រាយធំបេសកកម្មចម្បងគឺជាការប្រយុទ្ធជាមួយកងទ័ពដែលមានសមត្ថភាពប្រហាក់ប្រហែលគ្នាដូចជារុស្ស៊ីនិងចិនការការពារដែនកោះនិងតំបន់ពិបាកធ្វើដំណើរដោយសារវាមានទម្ងន់ស្រាល M1E3 ត្រូវបានរចនាឡើងដើម្បីអាចដឹកជញ្ជូនទៅកាន់តំបន់អាស៊ីប៉ាស៊ីហ្វិកបានលឿននិងអាចឆ្លងកាត់ស្ពានឬផ្លូវដែលរថក្រោះធុនធ្ងន់ពីមុនមិនអាចឆ្លងកាត់បានការវាយប្រហាររួមគ្នាវាដើរតួជាមជ្ឈមណ្ឌលបញ្ជានៅលើសមរភូមិដែលអាចបញ្ជាដ្រូនអមដំណើរនិងចែករំលែកទិន្នន័យជាមួយជនហោះចម្បាំងនិងកងទ័ពថ្មើរជើងបានយ៉ាងរលូនជារួមនៅឆ្នាំ 2026 M1E3 Abrams នឹងស្ថិតក្នុងដំណាក់កាលសាកល្បងគំរូយ៉ាងសកម្មវាជារថក្រោះដែលផ្ដោតលើភាពឆ្លាតវៃនិងភាពរហ័សរហួនជាងភាពធ្ងន់និងក្រាស់ដើម្បីធានាថាអាមេរិកនៅតែមានឧត្តមភាពលើសមរភូមិដីគោកក្នុងយុគសម័យបច្ចេកវិទ្យា Digital សូមអរគុណសម្រាប់ការតាមដានរបស់លោកអ្នក